ទស្សនិកជនជាទីមេត្រីប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាសម្តេចតេជោហ៊ុនសែនបានប្រកាសយ៉ាងច្បាស់លាស់ថាច្បាប់ស្តីពីបញ្ហាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដែលត្រូវបានអនុម័តដោយសភាជាន់ទាបរបស់អាមេរិកនោះនឹងមិនធ្វើឲ្យប៉ះពាល់ទៅដល់ប្រជាពលរដ្ឋនិងប្រទេសកម្ពុជាទាំងមូលឡើយសម្តេចតេជោហ៊ុនសែនបានប្រកាសបែបនេះនៅក្នុងឱកាសដែលសម្តេចអញ្ជើញជាធិបតីនៅក្នុងពិធីពិនិត្យការដ្ឋានសាងសង់ពហុកីឡាដ្ឋានជាតិមរតកតេជោនាព្រឹកថ្ងៃទី29ខែកក្កដាឆ្នាំ2019សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានប្រកាសយ៉ាងច្បាស់លាស់ថាច្បាប់ស្តីពីបញ្ហាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដែលត្រូវបានបង្កើតឡើងដោយសភាជាន់ទាបរបស់សហរដ្ឋអាមេរិកនោះនឹងមិនធ្វើឲ្យប៉ះពាល់ទៅដល់ប្រជាពលរដ្ឋនិងប្រទេសកម្ពុជាទាំងមូលឡើយសម្តេចតេជោហ៊ុនសែនបានប្រកាសបែបនេះនៅថ្ងៃទី29ខែកក្កដាឆ្នាំ2019នៅក្នុងឱកាសដែលសម្តេចបានអញ្ជើញពិនិត្យការដ្ឋានសាងសង់ពហុកីឡាដ្ឋានជាតិមរតកតេជោនិងជួបសំណេះសំណាលជាមួយនឹងគណៈកម្មការនីថ្នាក់ដឹកនាំមន្ត្រីកីឡានិងកីឡាករកីឡាការនីជាច្រើនរូបទៀតច្បាប់ស្តីពីបញ្ហាលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាត្រូវបានសភាតំណាងរាស្ត្រសហរដ្ឋអាមេរិកអនុម័តជាឯកច្ឆន្ទនៅថ្ងៃទី15ខែកក្កដាឆ្នាំ2019ច្បាប់នេះត្រូវបានបង្កើតឡើងនៅក្នុងគោលបំណងដាក់ទណ្ឌកម្មមន្ត្រីកម្ពុជានិងស្ដារលទ្ធិប្រជាធិបតេយ្យបន្ទាប់ពីសភាតំណាងរាស្ត្រអាមេរិកបានលើកហេតុផលថាដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាមានការធ្លាក់ចុះបើតាមប្រសាសន៍របស់សម្តេចតេជោនាយករដ្ឋមន្ត្រីសម្តេចបានអះអាងថាមានច្បាប់ជាច្រើនដែលអាមេរិកបានរៀបចំច្បាប់ដាក់ទណ្ឌកម្មលើប្រទេសវៀតណាមនេះពេលកន្លងមកប៉ុន្តែមិនដែលបានអនុម័តដាក់លើវៀតណាមម្ដងណាឡើយសម្តេចតេជោបានបញ្ជាក់ថាប្រសិនបើច្បាប់អាមេរិកបានអនុម័តដាក់ទណ្ឌកម្មលើកម្ពុជាមែនកម្ពុជានឹងមិនខ្វល់នោះទេព្រោះគ្មានអ្វីប៉ះពាល់ទៅដល់កម្ពុជានោះឡើយប្រមុខដឹកនាំកម្ពុជារបស់រដ្ឋាភិបាលកម្ពុជាបានបញ្ជាក់យ៉ាងដូចនេះថាឥឡូវនិយាយពីច្បាប់អាមេរិកអាដាមកៅកំហួននេះគាត់បានស្រាវជ្រាវឲ្យខ្ញុំណាមានច្បាប់ច្រើនណាស់ដែលអាមេរិកប្រុងធ្វើដាក់ទណ្ឌកម្មវៀតណាមនោះប៉ុន្តែគ្មានច្បាប់ណាមួយបានឆ្លងទេនៅមីយ៉ាន់ម៉ានៅប្រទេសនេះនៅប្រទេសនោះច្រើនណាស់គ្មានច្បាប់ណាមួយបានឆ្លងទេប៉ុន្តែឥឡូវយើងនិយាយចេះចុះយើងនិយាយថាច្បាប់នេះបានឆ្លងឥឡូវឆ្លងរដ្ឋសភាមួយអាទិត្យទៀតឆ្លងព្រឹទ្ធសភាមួយអាទិត្យទៀតឆ្លងប្រធានាធិបតីត្រាំចុះហត្ថលេខាដាក់ឲ្យប្រើយើងនិយាយកុំនិយាយថាច្បាប់នេះមិនបានឆ្លងយើងនិយាយនេះថាច្បាប់នេះបានឆ្លងយើងនិយាយអញ្ចឹងទៅចុះតើទាំងអស់គ្នានឹងជាប់ស្អីប្រជាជនខ្មែរប៉ះពាល់អីខ្លះបើច្បាប់នេះគោលដៅជាក់លាក់មាន2សំខាន់ទី1ដាក់ទណ្ឌកម្មបិទទិដ្ឋការចំពោះមន្ត្រីមួយចំនួនទី2ប្រកាសទ្រព្យសម្បត្តិអារឹងវាធំប៉ុណ្ណឹងអញ្ចឹងទេសូមប្រជាជនខ្មែរអត់មានអីប៉ះពាល់សោះមន្ត្រីមួយចំនួនខ្ញុំថាឥឡូវឲ្យ100នាក់ទៅចុះ100នាក់ហ្នឹងតើអ្នកទាំងនោះត្រូវការទៅស្រុកអាមេរិកធ្វើអី
ខ្ញុំសុំសួរទៅការទៅស្រុកអាមេរិកធ្វើអីបើប្រហែលឆ្នាំកន្លងទៅវាមិនដែលទៅផងនោះខ្ញុំថាអស់100នាក់ទេចុះថ្ងៃមុនដូច10នាក់ហើយក្នុង10នាក់បាទខ្ញុំប្រាប់ថា10នាក់ហើយស្មើនៅអាមេរិកផ្ដាច់ការទូតជាមួយកម្ពុជាដាក់ទាបាញ់សខេងដាក់ទាបាញ់ស្មើនឹងផ្ដាច់តំណែងតំណងយោធាដាក់សខេងស្មើនឹងផ្ដាច់តំណែងតំណងខាងនគរបាលដាក់ប្រាក់សកលស្មើនឹងផ្ដាច់តំណែងតំណងទូតដាក់ទៅលើអូនប៉ុននីរតស្មើនឹងផ្ដាច់តំណែងតំណងសេដ្ឋកិច្ចអញ្ចឹងប្រជាជនខ្មែរ16លានអ្នកមានប៉ះឯណាអត់មានឯប៉ះសោះហ្នឹងអូយមិនក៏ភ័យម៉ែអ៊ីវីវអើយគេដាក់ធ្វើច្បាប់ហ្នឹងវីវអើយហើយបើដាក់ចំខ្ញុំហើដាក់មកដាក់មកចុះហើយសុំរឹបអស់ទៅថាទ្រព្យសម្បត្តិក្រាន់តែពូចម្បោរបស់ហ៊ុនសែនតកូលហ៊ុនមានជាង2000លានដុល្លារខ្ញុំអំពាវនាវឲ្យអាមេរិកមិនចាំបាច់និយាយច្រើនកុំចាំបាច់ច្បាប់ចេញអីដកហូតពីឥឡូវទៅដកហូតពីឥឡូវទៅសម្តេចហ៊ុនសែនថ្លែងថាប្រសិនបើច្បាប់ស្ដីពីបញ្ហាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាត្រូវបានអនុម័តមែនក៏ប្រជាពលរដ្ឋខ្មែរជាង16លាននាក់អត់មានប៉ះពាល់អ្វីដែរសម្តេចហ៊ុនសែនបានមានប្រសាសន៍បន្តថាបើមានទ្រព្យសម្បត្តិរបស់មន្ត្រីកម្ពុជានិងកូនកូនរបស់សម្ដេចដែលមាននៅអាមេរិកសូមឲ្យរដ្ឋបាលអាមេរិកប្រញាប់ដកចេញទៅកុំចាំយូរអីសម្តេចក៏បានទាត់ចោលនៅដំណឹងអកុសលថាត្រកូលហ៊ុនមានទ្រព្យសម្បត្តិទុកនៅសហរដ្ឋអាមេរិករហូតដល់ជាង2000លានដុល្លារសហរដ្ឋអាមេរិកសម្តេចហ៊ុនសែនបានថ្លែងទៀតថាសម័យនេះប្រជាពលរដ្ឋខ្មែរនាំយកលុយមករកស៊ីនៅស្រុកខ្មែរមិនមែនដូចសម័យមុនយកលុយទៅក្រៅប្រទេសនោះទេសម័យនេះគឺជាសម័យដែលខ្មែរនាំដើមទុននៅពីក្រៅស្រុកចូលមករកស៊ីមិនមែនដូចសម័យមុនខ្មែរបញ្ជូនលុយទៅក្រៅស្រុកខ្លួនឯងក្រហើយបែរជាបញ្ជូនលុយទៅធនាគារនៅក្រៅប្រទេសនោះឡើយសម្តេចបានរំលឹកថាលោកសេនាប្រមុខលន់នល់ធ្លាប់បានយកប្រាក់ជាង30លានដុល្លារសហរដ្ឋអាមេរិកទៅទុកនៅសហរដ្ឋអាមេរិកផងដែរប៉ុន្តែឥឡូវនេះខ្មែរនៅក្រៅប្រទេសច្រើនណាស់ដែលបានមកទិញដីធ្លីនៅក្នុងស្រុកមកធ្វើកន្លែងកំសាន្តនិងមានវិនិយោគនៅក្នុងប្រទេសកម្ពុជាត្រង់ចំណុចនេះសម្តេចជំរុញអាមេរិកថាបើមានមន្ត្រីណាមានលុយចាយមិនអស់ហើយយកទៅទុកនៅសហរដ្ឋអាមេរិកនឹងត្រូវបានអាមេរិករឹបអូសនោះសម្ដេចសុំស្វាគមន៍ការរឹបអូសព្រោះនោះគឺជាប្រាក់ដែលបានមកពីអំពើពុករលួយដើម្បីឲ្យសម្ដេចបានឃើញមុខមាត់ពិតនៃមន្ត្រីដែលមានប្រាក់ចាយមិនអស់យកទៅចោលនៅស្រុកគេទោះបីជាយ៉ាងណាក៏ដោយសម្ដេចថ្លែងថាសម្ដេចនៅតែទៅសហរដ្ឋអាមេរិកបើទោះបីជាសម្ដេចអាចនឹងត្រូវជាប់ទណ្ឌកម្មបិទទិដ្ឋការក៏ដោយព្រោះថានៅក្នុងទីក្រុងញូវយ៉កគឺជាទីស្នាក់ការរបស់អង្គការសហប្រជាជាតិសម្ដេចហ៊ុនសែនមិនជឿថារដ្ឋបាលរបស់លោកដូណាត្រាំនឹងរុញឲ្យទំនាក់ទំនងរវាងកម្ពុជានិងអាមេរិកឲ្យមានបញ្ហានោះទេសម្តេចតេជោបានបន្តថាប៉ុន្តែហ៊ុនសែននៅតែទៅអាមេរិកបើទោះបីជាអាមេរិកមិនឲ្យហ៊ុនសែនចូលប៉ុន្តែចូលញូវយ៉កព្រោះវាជាបុរីអង្គការសហប្រជាជាតិសម្តេចជឿថារដ្ឋបាលរបស់លោកត្រាំមិនល្ងង់ដល់ថ្នាក់រុញកម្ពុជាដែលមានទំនាក់ទំនងល្អការទូតចេញពីដៃរបស់ខ្លួននោះទេសម្ជាផងដែរថាកាលពីយប់ថ្ងៃទី16ខែកក្កដាឆ្នាំ2019ក្រសួងការបរទេសកម្ពុជាក៏បានចេញសេចក្តីថ្លែងការណ៍ប្រតិកម្មទៅនឹងសភាតំណាងរាស្ត្រអាមេរិកដែលបានអនុម័តច្បាប់ស្តីពីលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដែលជាច្បាប់មួយដាក់ទណ្ឌកម្មទៅលើប្រទេសកម្ពុជា
ជុំវិញការចាប់ប្រកាន់កម្ពុជាធ្វើឲ្យធ្លាក់ចុះនៅលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សជាដើមនោះនៅក្នុងសេចក្តីថ្លែងការណ៍នោះក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានសម្ដែងការសោកស្ដាយនិងខកចិត្តយ៉ាងខ្លាំងចំពោះខ្លឹមសារនៃសេចក្តីព្រាងច្បាប់នេះនិងបានធ្វើការបដិសេធយ៉ាងដាច់អហង្ការនៅការចាប់ប្រកាន់ដោយគ្មានមូលដ្ឋានប្រឆាំងទៅនឹងរាជរដ្ឋាភិបាលកម្ពុជាដោយផ្អែកទៅលើព័ត៌មានបំភ្លៃលំអៀងនិងព័ត៌មានចាស់ហួសសម័យដោយសារតែហេតុផលនយោបាយនិងស្តង់ដារ២